នៅមេរៀននេះយើងបន្តគណនា derivative នៃអនុគមបណ្ដាក់ទៀតអនុគមដែលគេប្រើរូបមន្តគេប្រើរូបមន្តនេះគេហៅថាតារូបមន្តនៃ derivative នៃអនុគមបណ្ដាក់អញ្ចឹងតារូបមន្តនឹងប្រើនៅពេលណាឥឡូវយើងមានអនុគមនេះយើងមានអនុគមនេះអនុគមជាដឹងជាអនុគមរ៉ាឌីកាល់អនុគមរ៉ាឌីកាល់អនុគមរ៉ាឌីកាល់ចង់និយាយថាកាលមុនយើងធ្លាប់មានថាកាលណាអនុគមរ៉ាឌីកាល់ឧទាហរណ៍អ៊ីក្រិចស្មើនឹងអីអ៊ីក្រិចស្មើនឹងរឹសអិចរឹសអិចនេះជាអនុគមតូលជាអនុគមតូលរឹសអិចដេរីវេវាអ៊ីក្រិចព្រីមអ៊ីក្រិចព្រីមស្មើ1លើ2ឬ x នេះ derivative នេះ derivative នេះឃើញទេអនុគមនេះ derivative គឺអញ្ចឹងអនុគម radical ជាអនុគមតូលអនុគមតូល derivative នេះរូបមន្តវា derivative តែយើងជាអានិមន្តប៉ុន្តែដោយឡែកអនុគមនេះគឺពុំមែនមាន x ទេគឺកន្សោមណាកន្សោម x ការ៉េបូក x អញ្ចឹង y ការ៉េស្មើនឹងឬអី x ការ៉េបូក x អនុគមនេះគេហៅថាអនុគមបណ្ដាក់អនុគមបណ្ដាក់វាមិនមែន x ទេវាមិនមែនឬ x ទេវាតែឬ x ការ៉េបូក x អញ្ចឹងចង់មិនចង់ក្នុងហ្នឹងយើងត្រូវតាងវាដោយអសអីក្នុងហ្នឹងយើងត្រូវតាងវាដោយអសអុយាយតាងអសអុយាយដោយសារតាងអសអុយនេះយើងប្រើ derivative រូបមន្ត derivative នៃអនុគមបណ្ដាក់យើងប្រើនេះប្រើរូបមន្តហ្នឹងប្រើរូបមន្តនេះអញ្ចឹងយើងតាងអុយឃើញទេពេលនេះយើងទៅតាងអីយើងទៅតាងអុយតាងអុយស្មើនឹង x ការ៉េបូក x អញ្ចឹងអុយហ្នឹងទៅជាអនុគមដែលមានអធិ x អញ្ចឹង derivative វា d អុយ dx ព្រោះនេះអុយជាអនុគមធៀបនឹង x ហ្នឹង d អុយ dx d អុយ dx នេះអនុគមនេះវាផលបូក derivative x ការ៉េគឺ 2x x derivative គឺ1ឃើញទេអញ្ចឹងយើងបាន d អុយ dx ហើយបានអុយ dx អញ្ចឹងពេលដែលយើងតាងអុយស្មើប៉ុណ្ណឹងអញ្ចឹង y ក្រេស្មើនឹងអីស្មើនឹងរឹសអុយ y ក្រេស្មើរឹសអុយ y ក្រេស្មើរឹសអុយហ្នឹងនេះជាអនុគមអីនេះជាអនុគមតូលហើយជាអនុគមតូលហើយកាលណាអុយជាអធិ y ក្រេជាអនុគមនឹង y ក្រេនេះហៅតែជាអនុគមតូលអញ្ចឹង d y ក្រេ derivative d y ក្រេធៀបនឹង d អុយណា d y ក្រេធៀប d អុយចេញរូបមន្តនេះគ្នាដូចគ្នានេះដូច d y d u អញ្ចឹង u នេះជាអធិអញ្ចឹង y ស្មើរឹស u ជាអនុគមតូល derivative វាអញ្ចឹងអញ្ចឹងឥឡូវយើងបាន2ហើយ1 2អញ្ចឹងយើងប្រើរូបមន្តនឹងបានរូបមន្តនេះនេះរូបមន្តហ្នឹងពេលបានរូបមន្តហ្នឹងយើងសួរថានេះ d u ស្មើម៉ា d u d u dx នេះ d u dx នេះគឺ 2x + 1 ឃើញទេ d u dx អញ្ចឹង d y d u ស្មើហ្នឹងអញ្ចឹងយើងចំនួនតម្លៃចូលទៅឃើញទឹកអី y + d u dx ឥឡូវគេមក d d y d u
ដេអ៊ីការីដេអុយគឺមួយមួយលើពីរឬអុយណាមួយលើពីរឬអុយអុយហ្នឹងគឺអីគឺនេះអញ្ចឹងខ្ញុំសេនេះអញ្ចឹងនេះដេអ៊ីការីដេអុយវាទៅអញ្ចឹងទៅអញ្ចឹងមកប៉ុណ្ណឹងចុះដេអុយដេអិចនេះដេអុយដេអិចដេអុយអិចស្មើ 2x + 1ខ្ញុំមកដាក់នេះទៅអញ្ចឹងលទ្ធផល derivative របស់យើងទៅអី 2x + 1លើហ្នឹងអញ្ចឹងអនុគមនេះ radical នេះអនុគម radical នេះជាអនុគមបណ្ដាស់ដល់យើងគិតនេះ derivative ទៅយ៉ាងណាទៅលម្អាយស្មុគស្មាញណាគឺការដែលយើងគិតនេះហៅថាអនុគមបណ្ដាស់ដែលមានតម្រង radical គឺយើងប្រើវិធីហ្នឹងប្រើវិធីនេះនេះគឺថាយើងប្រើរូបមន្តនៃ derivative នៃអនុគមបណ្ដាស់បានគេអាចគិតនេះដែរជាទូទៅគេទូទៅគេថា e ក្រិចស្មើឬអុយអុយនេះជាអនុគមអញ្ចឹង e ក្រិចព្រីមស្មើណែស្មើអីស្មើនឹងអុយព្រីមលើ2ឬអុយអញ្ចឹងកាលណាយើងមិនចង់ប្រើរូបមន្តហ្នឹងយើងប្រើរូបមន្តនេះក៏បានដែរវាលឿនរូបមន្តលឿនយ៉ាងម៉េចគឺថា e ក្រិចស្មើឬអុយ e ក្រិចស្មើឬអុយ e ក្រិចស្មើឬអុយអ៊ីក្រិចព្រីមស្មើនឹងអុយព្រីមចាយ2ឬអុយយើងប្រើវិធីនេះក៏បានដែរនេះប្រើវិធីនេះក៏បានដែរប្រើវិធីនេះបានដែរអញ្ចឹងពេលនេះយើងតាងអីយើងតាងអុយអុយស្មើអីអុយបាទនេះអញ្ចឹងអុយព្រីមអុយព្រីមអុយព្រីមស្មើប៉ុណ្ណឹងអញ្ចឹងអ៊ីក្រិចព្រីមអ៊ីក្រិចព្រីមថាអុយព្រីម 2x អញ្ចឹងនេះជាវិធីដែលយើងគណនាយើងគណនាតាមវិធីនេះគឺវិធីលឿនខ្ញុំជាម្ដងទៀតកាលណាអនុគមនេះកាលណាមានអនុគមនេះយើងចង់រក derivative នៃអនុគមបដានេះយើងតាងអុយទៅយើងប្រើ d អុយ dx យើងទីអនុគមនេះ y ស្មើឬអុយយើងប្រើវិធីនេះយើងប្រើវិធីនេះតែបើយើងចង់គណនាលឿន y ស្មើឬអុយយើងមានរូបមន្តមួយទៀតហើយយើងចាំរូបមន្តនេះហើយយើងតាងអុយទៅយើងមកអុយព្រីមយើងប្រើរូបមន្តនេះសេទៅរូបមន្តនេះវាលហាជាងរូបមន្តហ្នឹងឥឡូវយើងមើលមួយទៀតនេះអនុគមនេះ radical ទៀតហើយក្នុងហ្នឹងយ៉ាងម៉េចក្នុងហ្នឹងគឺអុយទៀតហើយក្នុងនេះអុយទៀតហើយក្នុងនេះគឺអនុគមបណ្ដាក់នេះបណ្ដាក់ដែលមានតម្រងជា radical ជា radical ពេលនេះយើងតាងអុយស្មើនឹងក្នុងហ្នឹងអញ្ចឹងខ្ញុំតាងអុយស្មើប៉ុណ្ណឹងអញ្ចឹងខ្ញុំរកអុយព្រីមខ្ញុំរកអុយព្រីមពីព្រោះម៉េចខ្ញុំអុយព្រីមអុយព្រីមម៉េចក៏ស្មើហ្នឹងម៉េចក៏ស្មើហ្នឹងធម្មតាអុយព្រីមណែអុយណាជាអជាអីជាប្រភាកជាប្រភាកអញ្ចឹងអុយព្រីមស្មើណែអារូបមន្តនេះណាអានេះវាភាកអានេះរូបមន្តនេះបើយើងមែនទេទៅវាមានអានុគមអមារអានុគមអាលើបេនេះប្រភាកដេរីវេនេះគឺអីដេរីវេគឺA prime B đó B prime A lơ B carré lơ B carré này
ចឹងអុយនេះអាយើងថាអាចុះអាយើងគឺប៉ុណ្ណឹងចឹងអាព្រីមគឺ1 derivative អាហ្នឹងគឺ1 1គុណនឹងអីគុណនឹង b b នេះ b នេះ b ចឹងអាដកដកអី b ព្រីមនេះ b ព្រីម b ស្មើ x + 1 b ព្រីមគឺ1ចឹងអាគឺ x ដក1ចឹងខ្ញុំធ្វើលេខទៅ x x អស់ហើយសល់ចុងក្រោយសល់អីសល់2លើប៉ុណ្ណឹងនឹងអុយព្រីមស្មើប៉ុណ្ណឹងចឹង derivative កាលណា derivative y ស្មើនឹងអីy ក្រិចស្មើនឹងឬអុយ derivative វា derivative វាស្មើអី derivative ស្មើអុយព្រីមចាយ2អុយអញ្ចឹងអុយព្រីមយកជំនួសចូលទៅជំនួសចូលទៅអុយព្រីមអានេះ2អានេះឬអុយសម្រួលវាបន្តិចទៅវា2 2អស់ទៅសល់ប៉ុណ្ណឹងសល់ប៉ុណ្ណឹងនេះជាអនុគមអនុគមអនុគមបណ្ដាក់ដែលមានតម្រង់ជា radical ជា radical គឺយើងគណនាបែបនេះឯង